chuẩn bị xua ôn pha ôn thạc tì đọc mùi tầng ơ xa chì thầm mấy chúc lúc rưu nâu video tì xài xa prám lúc rưu chú mùa rôn xa rất bằng riêng nâu vị trí lai bà xì xa vạt xa là riêng chùm bằng thầm mấy xôm xa mạc cúm mô căn thân nạn đợt chía chẳng thằng ngày nay lúc rưu nâng lưu dơ chùm mấy thầm mấy đại tò bì video môn chẳng chùm bút prám limit nâng đề được về tà đá miền tì bây à thê đập hiếp nâng krab này ăn là cùng to lúc lưu dốc ăn là cùng bi cà rê đỏ đài nè ăn là cùng bi cà rê đỏ đài miễn đây thay nâu video muốn có dương riêng đồng bi ăn là cùng bi cà rê đài nâng không sẽ phát bố mà dương tùm bông tìm mở rơi chất sắp mấy là hốt đo mở rơi phát sắp nè cứ dương sắc xa thay đập hiếp nâng xong krab này ăn là cùng bi cà rê chẳng nâu video muốn chẳng bàn chụp ưu tì hò mùi hài chẳng ngày nè lúc ai ưu tì hò mùi tiệt ông pí anh cũng bi cái đấy tại đây chẳng còn bàn tay dương môn năng chân sắc xa dương mình play tế thật long sắc xa thể được phim năng song cram chẳng những bạn buồn sắc thể được phim ấy rồi còn những cái bạn bấy à mới biết buồn tiếp dương năng mình pí tiếp anh cũng sẵn tiến pí tiếp chẳng là mồm của mùi nhưng chẳng ai do chưa cùng rồi hai ca sắc xa năng ắt khó bị kia mà này chẳng thì mùi thôi rồi đàn cầm nó tại đây nó đàn cầm nó tức đào thì đập hiếp miền đê đề về tìm mùi rộng rực đê đề về tìm mùi sắc xa sở nhà đê đề về tìm mùi miền miền bạc đỏ ma limit trong đài nó cầm nót tìm bốn cú crap nó cú thả ràng ở thê đập hiếp châm nói cho đọc bót nó xong crap rộng châm nói cho bà sắp rồi viên crap nâng ạ ạ nâng miền ạ đê ạ chớ tổng mơ ạ chớ lốc hay nâng xong crap bước những video môn đài ta lấy dương tất đo ưu tử hồ mùi tiết sắc xa thể đập hiếp nâng xong crap nây ảnh là cung ảnh này x sma nâng ảnh xảy cùng 4 đô bằng mùi x cà rê bốc bàm ảnh là cung bập hết ní kì hào thang ảnh là cung bi cà rê ảnh là cung bi cà rê miền riêng a x xảy cùng 4 bốc b x cà rê bốc c thế này nhé mùi tiết kì hào thang ảnh là cung hữu thiết được gây dị bươn còn bằng tay bầu vi chia ảnh là cung hữu thiết được gây dị bươn vi chia bập hết xảy cùng chọc ủi thỏa a x xảy cùng bươn bốc b x xảy cùng kích bốc c x cà rê bốc d x bốc ơ rồi những từ còn tay bàn là cung bầu dương mình pi hoặc bươn bẻm đi kì hào thang ảnh là cung bi cà rê chắc nào bây sắc xa thầy được hiếp nâng xong crap rồi bàn là cung bi cà rê tuy mươi thở rồi kia dưỡng đài anh cầm nọt khu nhìn xa thầm mấy thả đốt những video môn môn đài chẳng đài anh cầm nọt biến đây thả bởi sân chị ảnh là cung nâng khâm miên phía bài anh thế chị ảnh là cung bổ hữu thi đài khâm miên phía bài đài anh bởi dưỡng cứ đê xa mà e chỉ nịch nè đội môn tiếp đi tư đào là thầy đập hiệp tư đào thầy đập hiệp nơi khâm nông tư đào thầy đập hiệp vì miên buôn trê buôn chùm nịch xâm khăn xâm khăn chúng ta tìm mùi dương trời dấu ảnh cung nâng tự kẹt nha đê đê đi về chẳng đê đi về ai thì ếch bà dương xong mà nâng ếch xảy cuốn bốn đọ bà mùi ếch kê rê bộ bạch bàm thiên lùm hát tạm mùi dương thua ca kẹt nha đê đi về ai prim này ếch vì xong mà nâng bốn ếch kíp nhưng đê đi về chất sợ bốn ếch kíp đọ đập bì bà mùi bì đó đập bì ếch hay pram ní đê đề về mà sồn ní chị đê đề về tìm mùi còn tóc bi đê đề về tìm mùi hao ấy nếu không thì đề về tìm mùi vì mình rốt rứt đê đề về tìm mùi rốt rứt đê đề về tìm mùi là gũ ở xe à so anh chả thế cứ đảm bê rốt rứt đê đề về tìm mùi dừng trâu ở đê đề về tìm mùi mà sồn đê về tìm mùi mà sồn miên đây thà là gũ ở đo buôn ếch kịp đo ở đập bi nế mà sồn hãy dùng đọc sài rốt đồng lại ếch từ rốt ếch khớ nhạc ếch nông ái chìa rưu rồi bọc đế đế đề về chẳng nằm bây đọc sài rốt đồng lại ếch khớ ta dùng trời thua giang đôi mặt đầy chẳng nằm bây đọc sài đồng lại ếch khớ đọ buôn ếch kíp đọ đọc bì ếch mà sâu ní lù cú tiên chì gà ta tiên chì gà ta đó tiên chì gà ta lù cú tiên đọ buôn ếch tiên buôn ếch chì gà ta tiên buôn ếch chì gà ta nó sao ếch kề vì phù hà ní ếch kíp chẳng những con châu đó buôn ếch con này ếch kể rế buôn ếch kịp buôn ếch con này đọ bấy đọ đọc bì ếch bây giờ tiên người ta hay cứ dân ai
កតានីមួយនីមួយស្មើសូន្យដោយសារវាផលគុណពីកតាមកសូន្យអញ្ចឹងកតានីមួយនីមួយស្មើសូន្យអញ្ចឹងទី1 4x ស្មើសូន្យអញ្ចឹងទីរ x ស្មើអីទីរ x ស្មើសូន្យទី1មួយទៀត x ការ៉េដោយ3ស្មើសូន្យ x ការ៉េដោយ3ស្មើសូន្យអញ្ចឹងយើងបោះ3មកខាងនេះមកអញ្ចឹងបានឲ្យគេយើង x ការ៉េស្មើឲ្យ3បោះការ៉េមកខាងនេះបោះការ៉េមកខាងនេះទៅវាមានសញ្ញាបូកដកបូកដកឬ3បើបូកដកឬ3 x បើយើងមានចម្លើយ2ទី1គឺ x ស្មើអីគេទី1គឺ x ស្មើឬ3ឬ3នេះមានថាបូកឬ3ទី2គឺ x ស្មើដកឬ3អញ្ចឹង derivative នៅពេលនេះបើយើងមានចម្លើយដល់តែ3ទី1គឺលេខម៉ាន0ទី2គឺឬ3ទី3គឺដកឬ3បើសិនជាវាមានឬ3ដូច្នេះតារាងសញ្ញារបស់យើងត្រូវគូយ៉ាងដូចម្តេចយើងត្រូវញែកវាជា2ជា2មកយើនៅវីដេអូមុនក៏យើងបានណែនាំដែរតារាងសញ្ញា derivative តារាងសញ្ញា derivative របៀបដាក់សញ្ញាមានតែមានរឹស1និងមានរឹស2ហើយនឹងគ្មានណាបើវាគ្មានរឹសសញ្ញាវាដូច a ជានិចបើវាមានរឹស1ធំជាងរឹសមានសញ្ញាដូច a តូចជាងរឹសមានសញ្ញាផ្ទុយ a ហើយចំពោះពុទ្ធា degree ទី2បើសិនជាមានរឹស2ចន្លោះរឹសផ្ទុយ a តែរឹស3អត់មានទេបើអត់មានរឹស3យើងត្រូវញែកអា2ហ្នឹងទៅជាប្រភេទពុទ្ធាដែលមានរឹស1ពុទ្ធាដែលមានរឹស2អញ្ចឹងតារាងសញ្ញារបស់យើងមានបែបនេះគូញែកវាអាមួយ 4x នេះ 4x នេះហើយនឹង x ការ៉េដក 3 x ការ៉េដក 3ដល់ពេលយើងយកអាហ្នឹងគូរហ្នឹងទៅបាន derivative derivative របស់យើងនេះ derivative របស់យើងនេះឥឡូវដើម្បីសិក្សាសញ្ញា derivative យើងត្រូវបំពេញអីគេបំពេញដែនកំណត់របស់ x x មានដែនកំណត់ពី do អណ្ណរហូតដល់បូកអណ្ណតទៅទៀតយើងបំពេញឫស derivative ឫស derivative មាន3មានដាក់ដៅអាតូចមុន do ឬ3ឬ3បន្តមកអា0 0ហើយឬ3គឺយើងដៅតាមលំដាប់របៀបដាក់សញ្ញាគឺយើងដាក់សញ្ញារបស់អា 4x មុន 4x 4xស្មើ0អញ្ចឹងទី x ស្មើ0អញ្ចឹងយើងដាក់ឡៃ0សិននេះ0នេះអញ្ចឹង 4x នេះជាពុទ្ធា degree ទី1មានឫស1អញ្ចឹងធំជាងឫសមានសញ្ញាដូច a ដូច a ដូចលេខ4លេខ4សញ្ញាបូកអញ្ចឹងឡៃនេះសញ្ញាបូកបូកកាលនេះសញ្ញាឯគេដកដកណានេះបូកបូកដកដកមានន័យថាធំជាងឫសមានសញ្ញាដូច a ដូច4តូចផ្ទុយនេះចំពោះ 4x មើលតែកន្លោនឹង1ទេបាទកន្លោទី2 x ការ៉េដកឲ្យ3គេដកឲ្យ3ធំជាងនេះឬ2មានឬ2ឬវាគឺកន្លែងលេខដកឬ3ហើយនឹងឬ3តើណាចាំឬ3ឡើយនេះឡើយនេះដកឬ3ហ្នឹងឬ3អញ្ចឹងចន្លោះឬផ្ទុយ a ចន្លោះឬនេះផ្ទុយ a ផ្ទុយ a របស់យើងពីមុខ x ការ៉េណាមុខ x ការ៉េសញ្ញាឲ្យគេបូកអញ្ចឹងផ្ទុយវាគឺសញ្ញាឲ្យគេដកចឹងដកដកនេះបូកសងខាងដូចចុងក្រោយយើងយកអានេះគុណគ្នាយើងយកសញ្ញារបស់លើគុណសញ្ញារបស់ក្រោមទៅវាបានសញ្ញារបស់ derivative ទាំងមូលពីព្រោះ derivative ទាំងមូលរបស់យើងស្មើនឹង 4x កតា x ការ៉េដកឲ្យ3ចឹងយើងទម្លាក់រឹសវាមកទម្លាក់រឹសហ្នឹងរឹសទាំង3ហ្នឹងក៏ជារឹសរបស់ derivative តែមួយដែរចឹងសញ្ញារបស់យើងនេះដកគុណបូកចេញដកដកគុណដកចេញបូកហើយបូកគុណដកចេញដកបូកគុណបូកចេញបូកអញ្ចឹងសរុបសេចក្តីមកអាតារាងខាងក្រោមគឺបំផុតនេះគឺជាតារាងសញ្ញា derivative តែសញ្ញា derivative នេះយើងអាចគូរនៅក្នុងក្រដាស់ព្រៀងក៏បានដែរចុងក្រោយលោកគ្រូលើកយកតែអាតារាងខាងលើបំផុត x ហើយនឹង derivative ទេពីព្រោះយើងសិក្សាសញ្ញា derivative អញ្ចឹងនៅក្នុងទិសដៅអត្ថិភាពវាមាន derivative វាមានឫស derivativeឬ derivative មាន3ហ្នឹងសញ្ញា derivative នេះសញ្ញា derivative មានដកបូកដកបូកនេះ derivative តូចជាង0នៅចន្លោះនេះធំជាង0ចន្លោះនេះតូចជាង0ធំជាង0នៅចន្លោះនេះដល់ចំណុចមួយទៀតនៅក្នុងទិសដៅអត្ថិភាពគឺបរមាអញ្ចឹងបរមាវាមានអតិបរមានិងអបបរមាអតិបរមាគឺវាបដូរសញ្ញាពីបូកទៅដកហើយនឹងអបបរមាវិដោពីដកតបោកអញ្ចឹងលោកគ្រូអត់និយាយអំពីការបដូរសញ្ញាទេយើងអាចនិយាយកាត់បន្តិចថាតាមតារាងសញ្ញាតារាងសញ្ញា
F mean a pa pa ma trăng a pa pa ma cứ bị đổ bị đỏ từ bố đổ bị đỏ từ bố chẳng vì mean a pa pa ma trăng đỏ rứ bảy nâng trăng rứ bảy rứ bảy phần tổ mơ những ai rớt đầm lấy a pa pa ma bởi dương còn tại dục đỏ rứ bảy nâng rứ bảy tôi chủng nuôi cho nơi khôn ông anh ở cung đàm anh cung đàm anh ấy xem anh ấy sẽ còn buồn đỏ và mũi ấy kể bội phạm chẳng những dục đỏ rực bầy nhưng dục rực bầy từ chuyển đổi tới chung loại bảo vệ mà đỏ buồn chứ không lại là sao ấy đòi đỏ rực bầy nâng rực bầy mà đo mũi tới chung loại biết khuyên đỏ buồn xạ do từ chuyển đổi hết á khu chuyển đổi nơi không có đạp riêng hỏi đại hỏi chẳng khu chuyển là dương chê kẹt là chê chung đổi này là năng lấy năng nét còn là dục ấy từ chuyển đổi lại đi bần trong bất tiết F miên là tệ bạc mà ai mi tệ bà ma tệ bà ma trăng nè tệ bà ma cứ dựng đô bị bộ tự đỏ mà trăng ít mà sầu bây giờ dựng bằng tệ bà ma hay dựng ai rớt đầm lấy à tệ bà ma cứ f này sầu dọc sầu tôi chuyển đuôi lại nữa dọc sầu tôi chuyển đuôi tao lấy sầu sầu mà pram đầm lấy à tệ bà ma cứ mà pram nè chẳng ní chia rồi biết rõ bà đàm mà chẳng bà đàm mà nhưng còn tại mưu tam tà ra sở nhà đề đối với hai như dư dô tì nè thà vì mình là tệ lại ná vì mình là bà lại ná đòi mưu tam tà ra sở nhà đề đối với chẳng tà ra sở nhà đề đối với đòi nà tiệt cứ dương đòi limit trong đáy cầm nót limit trong đáy cầm nót hãy đáy nót bà dương cứ chấp bì nát ở ná cứ chấp bì đỡ ở nón rồi hốt đòi bốc ở nón chẳng lý do dương mình bì cứ khách tờ rộ đỏ nón nâng khách tờ rộ bốc ở nón lỡ dương rộ khách tờ rộ đỏ nón mùn lý mít khách tờ rộ đỏ nón này em này x chẳng lý mít khách tờ rộ đỏ nón này x sẽ cùng 4 đỏ và mùi x kể bốc ở pram chẳng nằm bây kẹt nên lý mít phập hết ní rồi có lý mít riêng ở nón đỏ nón đó bởi sân dương dương đỏ nón chỗ tới riêng ở nón đỏ nón chẳng đảm bấy kẹt nì limit bập hết nâng dương con tại đặt tua na đại miên đề gây thông chương kê chi kà ta rùm chẳng dương mơ tua nè anh á thông chương kê cứ ếch xây cột bốn chẳng tiên viên chi kà ta chẳng lại nâng sao mũi đọ bà mũi ếch kà rê nở lưu ếch xây cột bốn bố bạch pram nở lưu ếch xây cột bốn chẳng ếch kà rê nâng xùm rùa sao mô xùm rùa sao mô chẳng dương sao lại ghê dương mũi đọ bà mũi nở lưu ếch kà rê bố bạch pram nở lưu ếch xây cột bốn nế chúng ta dùng limit chỗ, bây giờ dự tiên chúng ta dùng limit chỗ có bằng tay môn dùng một chỗ, dùng thời dụng rụng một mối cư limit khách trọc bộ rực đỏ nón này A nó lựa x A nó chia được bỏ ế, chúng luôn thế A nó lựa x, bây giờ x khách trọc bộ nón chúng lại bảo viên nó khách trọc sâu này chắc là pram nó lựa x sạch cuộn 4 này và môi nó lựa x cả rề này cứ sâu này, chắc nó xưng là sao lại ghê vậy nó sao đỏ nón sạch cuộn 4 cuộn ở mùi chắc đỏ nón sạch cuộn 4 cô nổi mùi chắc sạch cuốn bốn ít bắt sở nhà đỏ anh chẳng là sao lại kia dưỡng từ sao bố ở nó chắp limit khách tờ rõ đỏ ở nó ở lời dân mơ limit tờ này đó có bằng tay dưỡng kẻ này khách tờ rõ ở kia bố ở nó chẳng limit khách tờ rõ bố ở nó này em này x dương dân nuôi tờ đài tí anh cũng bởi dưỡng x sạch cuốn bốn đỏ và mùi x kể bố ở pram đã tua đại miên được gửi thông trên kia chỉ cái tá cứ ếch xây cột 4 giờ đúng đôi nhà mình đấy đôi ạ đỏ nó bẹp bật còn đồ bị bộ tạo đỏ nó mũi nó lời cái chứng phẩm mũi ếch kể xin lỗi ếch kể cháu lên tới pram nế chứ là sao mũi đỏ phẩm mũi nó lời ếch kể bộ ở pram nó lời ếch xây cột 4 chẳng bao giờ lại nâng cổ dương thật pra pang của môn mũi chết đây cứ được một cái limit khách tạo rõ bộ rự đỏ nó này A nó lời ếch A chứ chúng luôn thế ếch cứ khách tờ rô cả nón trong loại bảo vía cứ khách tờ rô sồn vì tớ đã xe màu sồn chẳng có lại nâng sồn có lại nế sồn chẳng dùng sao lại ghế bố cả nón xây con bốn con nơi mùi chẳng chẳng lại bảo dưỡng bố cả nón là đại chẳng chẳng lại limit bảo dưỡng đối với cứ đối khi nế bố cả nón tặng pi chấp limit trong đàn cầm nót đo nào tiệt chẳng dùng chấp bây giờ nói dạy tí mũi đàn cầm nót tí pi tự đào thể đập hiếp nếu không nông tiết là gì phía bên này khi derive rư derive sinh nhà derive đang bảo mà tí bay limit trong đàn cầm nót cứ dùng tới bàn mình chấp đo tí buồn cứ ấy ghê dưỡng ta ráng thay đập hiệp
ចឹងគូតារាងអធិរាភិបដើម្បីគូតារាងអធិរាភិបពីតារាងខាងលើគឺជាតារាង derivative សុទ្ធសាធតារាង derivative សុទ្ធសាធអញ្ចឹងលោកគ្រូ copy តារាង derivative មកវិញទេនេះតារាង derivative មកវិញទេតាមអធិរាភិបគាត់តែយើងថែមមកកន្លោនទៀតបញ្ជាក់អំពីអធិរាភិបរបស់វាបញ្ជាក់អំពីភាពកើនភាពចុះរបស់វាចឹងបើ derivative ដកអនុគមនឹងចុះបើ derivative នឹងបូកអនុគមនឹងកើនបើ derivative ដកឲ្យវាចុះឲ្យវាកើនចឹងយើងបំពេញសញ្ញាចុះកើនមកសញ្ញាចុះកើនដើមព្រួញនិងចុងព្រួញនេះដើមព្រួញនិងចុងព្រួញនេះគឺយើងបំពេញ limit និងបរមា limit ខិតតរដកអណន្តមិញស្មើអីបូកអណន្តអានេះ f នៃដកឬ3មិញកន្លែងតម្លៃអបរមាស្មើប្រមាណកន្លែងនេះតម្លៃអតិបរមាអេសនេះ0ស្មើមានអានេះកន្លែងអបបរមាឬ3ស្មើមានអញ្ចឹងយើងបំពេញមកអញ្ចឹងមានន័យថាអេសនេះដកឬ3មិញស្មើដក4នេះកន្លែងនេះ x ស្មើឬ3 f ស្មើដក4កន្លែងនេះ x ស្មើ0 y ស្មើ5តម្លៃអតិអានេះឬ3តម្លៃអបនេះជាតារាងអធិរាភិបប៉ុណ្ណឹងហើយក្រាបរបស់វារៀងបែបហ្នឹងរៀងអសរដូច W យ៉ាងបាទ W យ៉ាងក្រាបរបស់វារៀងបែបហ្នឹងចាប់តារាងអធិរាភិបមួយទៀតអញ្ចឹងពេលចាប់តារាងអធិរាភិបហើយយើងដល់ណាទៀតហើយដល់ចំណុចទី5គឺចំណុចរបត់ឃើញទេអញ្ចឹងពេលដែលយើងរៀនធ្វើច្រើនដងពីមុនយើងកែមួយម៉ោងឬ50នាទីឥឡូវរៀងខោចខោចបន្តិចដោយសារយើងអីដោយសារយើងស្ទាត់ជំនាញខ្លះហើយព្រោះយើងធ្វើបាន4ទាំងលើកនេះហើយយើងនៅ2ទៀតណាចំណុចរបត់គ្រាន់តែយកអនុគមទី1ទៅ derivative ទី1ដក 4x គីបដក 12x derivative ទៅឃើញប៉ុណ្ណឹងណាចឹងយើងដឹងថាដើម្បីរកចំណុចរបត់គឺយើងរកដល់ derivative ទីម៉ានរកដល់ derivative ទី2ណាចឹង4 3ដង12 12x ការ៉េហើយដក12ដក12ចឹងដើម្បីរកចំណុចរបត់យើងត្រូវរក derivative ទី2រក derivative ទី2ហើយត្រូវឲ្យ derivative ទី2របស់យើងយ៉ាងម៉េចឲ្យ derivative ទី2របស់យើងស្មើ0 derivative ទី2របស់យើងស្មើ0អញ្ចឹងមានន័យថាគឺដក 12x ការ៉េដក 12ហ្នឹងស្មើ0អញ្ចឹងយើងរករឹសរបស់វាមករករឹសមករករឹសរបស់អាហ្នឹងមកស្មើអីគេ 12x ការ៉េហើយបោះ12ខាងនេះ12បោះ12មកអញ្ចឹង x ការ៉េស្មើនឹងម៉ាន x ការ៉េស្មើនឹង1ចាំបើ x ការ៉េស្មើ1បោះការ៉េទៅបោះការ៉េទៅគឺបូកដកហ្មងបូកដកបូកដកឬ1ហើយ1ចេញផុតអញ្ចឹង x របស់យើងមានចម្លើយដែរហ្មង2គឺ x 1ស្មើនឹង1 x 1ទៀតស្មើនឹងដក1អញ្ចឹង derivative របស់យើងមានរឹសដល់2 derivative ទី2របស់យើងណាទៅ2អញ្ចឹងអាចថា f ហ្នឹងមានចំណុចរបត់ដល់2ព្រោះតែដឹងថាវាមានចំណុចរបត់ឬអត់តោះតែវាបដូរសញ្ញាបើវាបដូរសញ្ញាតោះតែយើងគូតារាងសញ្ញាសាក់ល្មើហើយចាំ derivative របស់យើងផង12នេះ12 x ការ៉េដល់12ដើម្បីដាក់សញ្ញារបស់វាអញ្ចឹងសញ្ញា derivative ទី2របស់យើងនេះមានរឿងបែបនេះតាមសញ្ញា derivative ទី2របស់យើងនេះ x គឺយើងពេញដែនកំណត់ពីដកអណន្តរហូតដល់បូកអណន្ត derivative ទី2 derivative ទី2យើងស្មើ0 derivative ទី2របស់យើងស្មើ0 x មានចម្លើយដល់តែ2 2គឺអីគេយើងx1 ស្មើនឹងដក1 x1 ទៀតស្មើនឹង1 x1 ស្មើដក1 x1 ស្មើនឹង1អញ្ចឹងវាមានរឿង2ចន្លោះរឿងសញ្ញាផ្ទុយ a ហើយសងខាងនេះសញ្ញាដូច a ជារបៀបដាក់សញ្ញាត្រីធាណាគឺយើងបានរៀននៅវីដេអូមុនហើយអញ្ចឹង a របស់យើងមិញ 12x ការ៉េគ្រូឲ្យមើលមិញ 12x ការ៉េសឹងអាមុខ12នេះសញ្ញាបូកផ្ទុយវាគឺសញ្ញាដកសងខាងដូចចឹង derivative ទី2របស់យើងបដូរសញ្ញាបដូរពីបូកទៅដកនៅត្រង់ដក1ដូរពីដកទៅបូកនៅត្រង់1អញ្ចឹងបើ derivative ទី2បដូរសញ្ញាវាមានចំណុចរបត់ណាបើខ្សែកោងរបស់យើងគេអាចថាបដូរពីប៉ោងទៅផតហើយនឹងពីផតទៅប៉ោងអញ្ចឹងណាចឹងលោកគ្រូក៏មិនចាំបាច់បកស្រាយថា derivative ទី2បដូរសញ្ញាពីបូកទៅដកពីដកទៅបូកគំតែបងអូនសរសេរក៏បានដែរណាអា2ពីសរសានគមមុនគូរសេពីសរសាក្រោយនេះគឺយើងអាចសរសេរចឹងបានណាតាមតារាងសញ្ញាដូចទី2របស់យើងនេះ f មានចំណុចរបត់2គឺត្រង់ x ស្មើដក1និង x ស្មើ1
ចឹងយើងអាចរកក៏ online មួយបាត់មានន័យថាយើងត្រូវយកដកមួយនិងមួយនេះទៅជំនួសចូលនៅក្នុងអនុគមអនុគមដើមចឹងបើយើងយកដកមួយឬក៏យកមួយទៅជំនួសនៅក្នុងហ្នឹងវាមានចម្លើយដូចគ្នាណានេះគូដាក់ទាំងពីរម្ដងអេសនេះបូកដកមួយបូកដក1សៃគុណ4ដក6បូកដក1ដោយសារអីដោយសារដកដោយបូកដោយ2ដែលវាសៃគុណគូវាបាត់ហើយបូកដោយដកដោយសៃគុណគូបាត់ហើយចឹងនៅសល់1ហើយដក6គុណឲ្យ1ហើយបូកឲ្យ5ចឹងយើងស៊ីសងទៅ1បូក5 6 6ដក6 0ចឹងព្រោះខ្ញុំយក1ឬក៏យកដក1ទៅជំនួសនៅក្នុងហ្នឹងចម្លើយវាស្មើ0ចឹងដូចនេះអនុគមរបស់យើងមានចំណុចរបត់ពីរគឺខ្ញុំតាំងដោយ e on មានក៏ on ដក10មានតែ x ស្មើដក1 y ស្មើ0និង xd 10ណា x មក1 y ស្មើ0នេះជា coordinate ចំណុចរបត់បន្ទាប់ពីយើងរកចំណុចរបត់ហើយដល់ចំណុចចុងក្រោយគឺចំណុចទី6គឺអីគេសង្ក្រាមក៏ប៉ុន្តែដើម្បីសង្ក្រាមមួយបានជោគជ័យតែយើងត្រូវធ្វើអីខ្លះគឺចំណុចប្រសពរវាងក្រាបជាមួយនឹងអអចឹងទី1យើងត្រូវរកចំណុចប្រសពរវាងក្រាបនឹងអអចាំមើលសពរវាងក្រាបនឹងអអឯគេនឹងអវ៉ៃអឈរដើម្បីរកមួយប្រសពរវាងក្រាបជាមួយនឹងអឈរយើងឲ្យ x ស្មើ0ឲ្យ x ស្មើ0ទៅ x ស្មើ0 y ស្មើ5អញ្ចឹងក្រាបរបស់យើងកាត់y កាត់អឈរនៅត្រង់ x ស្មើ5បន្តមកទៀតរកចំណុចប្រសពរវាងក្រាបជាមួយនឹងអដេកយើងត្រូវឲ្យ y ស្មើ0ឲ្យ y ស្មើ0ឡើយ0អញ្ចឹងយើងនៅសល់អីគេយើងនៅសល់ x សៃគុណ4ដក 6x ការ៉េបូកឲ្យ5ស្មើឲ្យ0តើណាយ៉ាងអញ្ចឹងសមីការប្រភេទនេះគេហៅថាសមីការ b ការ៉េចឹងក្បួនដោះស្រាយនៅវីដេអូមុនគូបានប្រាប់ហើយដើម្បីដោះស្រាយសមីការ x សៃគុណ4ដក 6x ការ៉េបូក5បែបនេះគេប្រើវិធីមួយគឺប្រើវិធីបដូរអថេរឬក៏តាំងយើងត្រូវតាំងតេស្មើ x ការ៉េហើយតេរបស់យើងនឹងត្រូវធំជាងឬស្មើ0ហេតុអីពីព្រោះតេរនឹងស្មើ x ការ៉េហើយ x ការ៉េនឹងមិនអាចតូចជាង0បានទេដោយសារវាមានការ៉េចឹងសមីការរបស់យើងនឹងคล้ายទៅជាខ្ញុំអាចសរសេរថាសៃគុណ4នោះខ្ញុំសរសេរថា x ការ៉េហើយមានការ៉េទៀតដក 6x ការ៉េបូកឲ្យ5ហើយ x ការ៉េនឹងខ្ញុំជំនួសដោយអក្សរ t ចឹងវាបាន t ការ៉េដក 6t បូកឲ្យ5ស្មើ0ម្ដងកន្លែងនេះវាជាសមីការ degree ទី2ដែលមានអថេរ t ជាខ្ញុំអាចដោះស្រាយតាម delta ក៏ប៉ុន្តែវិធីដោះស្រាយសមីការ degree ទី2វាមានច្រើនរបៀបចឹងរបៀបនេះលោកគ្រូដោះស្រាយយកវិធី1វិធីយកមេគុណរបស់វាបូកចេញ0នេះមេគុណ a 1 1ដក6បានដក5ដក5បូក5 0អញ្ចឹងគេថាបើសមីការដែលមានរៀងមេគុណ a បូកមេគុណ b បូកមេគុណ c ស្មើ0សមីការហ្នឹងមិនបាច់ដោះស្រាយទេយើងត្រូវទាញយកតែម្ដងចម្លើយទី1ទៅ1គឺស្មើនឹង1ទៅ2គឺស្មើនឹង c លើ aសេលឺ a សេលយើងគឺ5 5លើ1ចឹងស្មើ5 1ហើយនឹង5ចឹង1និង5ជាចម្លើយរបស់សមីការដែលមានអថេរ t ក៏ប៉ុន្តែដែលពេលយើងរកមែនទែនគឺយើងរកអថេរ x ទេចឹងយើងត្រូវធ្វើម៉េចទៀតយើងត្រូវយកអាសមីការ t ស្មើ1និង t ស្មើ5ទៅផ្ទឹមជាមួយនឹង t ស្មើ x ការ៉េនេះដើម្បីរក x តើឥឡូវយើងមើលនេះតើចឹងយើងយកករណីម្ដងមួយករណី1គឺតេស្មើ1តេស្មើ1ហើយនឹងករណីមួយទៀតតេស្មើ x ការ៉េខ្ញុំយកទៅផ្ទឹមគ្នាអញ្ចឹងមានន័យថា x ការ៉េស្មើនឹង1ទីរក x ការ៉េទៅ x ការ៉េបូកដកអីគេបូកដកឬ1អញ្ចឹង x ស្មើនឹងដក1 x ស្មើនឹង1 x ស្មើដក1 x ស្មើ1មានន័យថាក្រាបរបស់យើងកាត់អ x ត្រង់2ចំណុចគឺ xមួយត្រង់កន្លែងដក1 x មួយទៀតស្មើនឹង1កន្លែង1លក្ខណ្ឌមួយទៀតតេរបស់យើងស្មើប៉ុន្មានតេរស្មើ5ហើយតេរនឹងស្មើនឹង x ការ៉េចាយើងផ្ទឹមទៅនាំឲ្យ x ការ៉េស្មើ5នេះផ្ទឹមវា x ការ៉េស្មើ5ទាញរក x x ស្មើប៉ុន្មានយើង x ស្មើនឹងបូកដកឬ5អញ្ចឹងមានន័យថាx1 ស្មើនឹងដកឬ5 x1 ទៀតស្មើនឹងឬ5
ចឹងមានន័យថាម៉េចមានន័យថាក្រាបរបស់យើងក្រាបរបស់យើងក្រាបរបស់យើងកាត់អិច x' នឹងត្រង់4ចំណុច4ចំណុចចុះខ្សែកោងរបស់យើងឬក៏ក្រាបរបស់យើងកាត់អអាប់ស៊ីស4ចំណុចទី1កន្លែងដក1និងកន្លែង1ទី2កន្លែងដកឬ5និងកន្លែងឬ5បន្ទាប់ពីយើងរកចំណុចកាត់អហើយឬក៏មានប្រសពរវាងក្រាបនិងអអាប់ស៊ីហើយយើងដល់ចំណុចមួយទៀតគឺចំណុចឯគេយើងអឆ្លោះអឆ្លោះអញ្ចឹងពេលដែលយើងនឹកឃើញដល់អឆ្លោះយើងនឹកឃើញដល់អនុគមឯគេដល់អនុគមគូនិងអនុគមសេះគេថាបើអនុគមនឹងមានអឆ្លោះជាប្រភេទអនុគមគូហើយមានអឆ្លោះរបស់វាមានអអរណេជាអឆ្លោះអឆោអអរណេហ្នឹងណាចាអនុគមគូសេះយ៉ាងម៉េចយើងមើលតិចមកនេះបើសិនជាវាអនុគមសេះអេសនេះដកអិចស្មើដកអេសនេះបើវាជាអនុគមគូអេសនេះដកអិចស្មើនឹងអេសនេះអិចហើយយើងចូលលក្ខណៈខាងក្រោមនេះអឆ្លោះចាអនុគម B ការ៉េមានអអរណេជាអឆ្លោះតើណាយ៉ាងអញ្ចឹងយើងទៅបំលែងវាជាអនុគមគូបំលែងវាជាអនុគមគូឬក៏អនុគមសេះក៏ដោយគឺយើងត្រូវរកអេសនេះដកអិចអេសនេះដកអិចនេះយើងគ្រាន់តែដូរអិចនេះទៅជាអីគេទៅជាដកអិចទៅជាដកអិចអញ្ចឹងបានដកអិចសៃគុណ4ណាហើយបូកដកដក6ដកអិចការ៉េបូកឲ្យ5សញ្ញាដកមានសៃគុណ4បាត់ហើយសញ្ញាដកមានសៃគុណការ៉េបាត់ហើយអញ្ចឹងចម្លើយរបស់យើងវាដូចទៅនឹងអនុគមដើមហើយអនុគមដើមរបស់យើងគឺអេសនេះអិចអញ្ចឹងកន្លែងហ្នឹងអេសនេះដកអិចស្មើអេសនេះអិចគេថាវាជាអនុគមអីគេជាអនុគមគូហើយបើវាជាអនុគមគូវាមានអវាយព្រីមវាយជាអឆ្លោះឬក៏អអដនេជាអឆ្លោះតើណាយ៉ាងតោះឥឡូវយើងដល់សំណងក្រាបតែម្ដងអញ្ចឹងឆ្លងកាត់ចំណុចទី1ដែនកំណត់ចំណុចទី2ទិដ្ឋអស្ថិរភាពចំណុចទី3លីមីតចុងដែនកំណត់ចំណុចទី4គុណសរាងស្ថិរភាពចំណុចទី5ចំណុចរបត់ចំណុចទី6សង់ក្រាបហើយអាចនៅក្នុងចំណុចសង់ក្រាបហ្នឹងគឺយើងដល់សំណងក្រាបណាដល់សំណងក្រាបអញ្ចឹងក្រាបយើងនេះតម្រុយតម្រុយនេះអាអាប់ស៊ីអានេះអអរណេយើងដឹងហើយដើម្បីសង់ក្រាបវាត្រូវធ្វើអីខ្លះដើម្បីសង់ក្រាបត្រូវដៅបរមាត្រូវដៅចំណុចរបត់ចំណុចកាត់អហើយនឹងគូសក្រាបតែម្ដងអញ្ចឹងបរមាមានអីខ្លះចំណុចរបត់មានអីខ្លះចំណុចកាត់អកាត់អាប់ស៊ីកាត់អវាយមានអីខ្លះគូសក្រាបមានអីខ្លះអញ្ចឹងយើងដៅសិនមកមកយើងទៅមើលយើងទៅមើលសិនស្រង់អានោះមកស្រង់អាដែលវាដែលយើងរត់នៅខាងលើខាងលើមិញហ្នឹងនេះបរមាបរមា x ស្មើនឹងដកដកឬ3និងដក4ហើយ05អានេះកន្លែងទី3និងដក4កន្លែងបរមាកន្លែងនេះចំណុចរបត់ចំណុចរបត់ដក1 0ហើយនឹង1 0កន្លែងនេះកន្លែងកាត់អីគេកាត់អឆោ y ស្មើ5ហើយកន្លែងនេះកាត់អីគេកាត់អ x prime xមាន4គឺកន្លែងបូកដក1ហើយនឹងកន្លែងបូកដករឹស5តើឥឡូវយើងទៅមើលក្រាបរបស់យើងនេះក្រាបអញ្ចឹងលោកគ្រូដាក់ដៅបរមាណៃបរមាបរមារបស់យើងដកអីគេយើងដកឫ3ដកឫ3នេះដកឫ3នេះឡើយនេះដកឫ3ឡើយនេះ4ឡើយនេះបរមាឡើយហ្នឹងដកឫ3ដក4ឡើយហ្នឹងបរមារបស់យើងចិត្ត05 05នេះ x ស្មើ0 y ស្មើ5លើ05ឡើងលើអូខេរឺ3ដក4រឺ3ដក4នេះរឺ3ដក4ហើយនេះរឺ3ដក4ហើយនេះរឺ3ដក4តោះមកទៀតបរមាចាប់ហើយដល់ឲ្យគេយើងដល់មួយដកបត់បើមករបស់យើងនេះដក1នេះដក1 0ហើយ1 1 0ដក1 0 1 0នេះហើយកាត់អ y កាត់អ y ត្រង់5យើងដៅហើយហើយកន្លែងនេះចំណុចខ្លះវាដូចគ្នាទេហើយកាត់អិចត្រង់បូកដក1ហ្នឹងកន្លែងនេះរួចដែរហើយដោយសារមិនដបតកន្លែងហ្នឹងអញ្ចឹងហើយដែរហើយនឹងកាត់អិចមួយទៀតគឺកន្លែងគេបូកដកឬ5មានតែកន្លែងបូកឬ5បូកឬ5ហ្នឹង2ជាងនៅណែ2ជាងណែកន្លែងនេះ2ហើយនេះ2ជាងហើយដកឬ5នៅខាងនេះដក2ជាងអញ្ចឹងយើងគូមកយល់បើយើងមិនចំណុចច្រើនអញ្ចឹងហ្នឹងមិនចំណុចអញ្ចឹងយើងចិត្តគូរូបអត់ចេះគូតែដើម្បីគូរូបបានតើយើងមើលអីគេមើលតារាង
តារាគេតារាអធិរភាពណាមានតារាអធិរភាពនេះនេះតារាអធិរភាពនេះតារាអធិរភាពតារាអធិរភាពយើងរៀងដូចអក្សរ W នេះចុះចុះហើយកើនកើនហើយចុះតែយើងគូមកដំណាក់កាលមកដំណាក់កាលដំណាក់កាលទី1ចុះពីបូកអណ្ណមកដល់កន្លែងណាមកដល់កន្លែងបរមារបស់យើងដកឬ3និង4យើងទៅមើលក្នុងរូបនេះនេះឬដកឬ3និង4នេះនេះចុះឬកើនចុះហើយចុះយើងគូពីនេះទៅមែនថាមែនទេអាហ្នឹងគូកើនចុះគូពីនេះគូពីលើគូពីលើហ្នឹងមកហើយបើគូពីលើហ្នឹងមកវាត្រូវកាត់ឡៃនេះអញ្ចឹងគូមកកណាត់សិនទៅហើយដើម្បីគូយើងត្រូវយកអីគេយកប៉ារ៉ាបូលទៅគូយកប៉ារ៉ាបូលទៅគូនេះប៉ារ៉ាបូលរបស់យើងគូឃើញទេគូធំហ្នឹងមកយើងគូមកកណាត់មកអញ្ចឹងចុះមកធំហ្នឹងសិនមើលធំហ្នឹងសិនណាអញ្ចឹងចុះមកដល់ធំហ្នឹងនេះប៉ណ្ណឹងចុះមកធំហ្នឹងបន្តមកទៀតវាឡើងទៅវិញវាឡើងពីឡើងក្រោយពីកន្លែងហ្នឹងឡើងពីកន្លែងហ្នឹងឡើងដល់ណាណាដល់05 05លើឃើញវាឡើងវិញហើយបើឡើងដល់ហ្នឹងវាទៅឆ្លងកាត់កន្លែងណាវាឆ្លងកាត់កន្លែងនេះហើយកាត់នេះឆ្លងកាត់ដល់ហ្នឹងដល់ណោណោឆ្លងកាត់ដល់ហ្នឹងអ่ะតាអញ្ចឹងយើងមើលគូបន្ថែមទៀតយើងគូម្ដងមកកណាត់ទៅអូខេប៉ុណ្ណឹងសិនណាតមកយើងបបាយប៉ារ៉ាបូលរបស់យើងទៅនោះខាងនោះមួយទៀតនេះជាខ្សែកោងមួយជ្រុងនេះចុះពីនឹងមកដល់ដល់4ហើយឡើងទៅវិញតោះណាយ៉ាងហើយចុះមកវិញចុះដល់ណាចុះដល់ឡើងឬ3ហើយនឹងដល់4ណែចុះដល់ណែណែណែដល់ណែចុះពីនឹងមកដល់ណែតែបើចុះដល់ហ្នឹងទៅឆ្លងកាត់អីគេទៅឆ្លងកាត់អីគេទៅឆ្លងកាត់ឡើងដល់ឡើង1នេះឡើង1នេះណាឡើង1ចឹងគូមកមកប៉ុណ្ណឹងហើយគូបន្ថែមទៀតមកយើងសេរីប៉ារ៉ាបូលហើយប៉ារ៉ាបូលយើងអត់ចាំបាច់គូដូចគ្រូក៏បានដែរយើងសេរីតែមិនឲ្យគូរូបស្អាតណាប៉ណ្ណឹងណាប៉ណ្ណឹងតើមកឲ្យទៅណាវិញឡើងទៅដល់បូកអណ្ណវិញឡើងពីលៃហ្នឹងឡើងពីលៃហ្នឹងរហូតដល់លើវិញហើយឡើងដល់លើវាកាត់អីគេកាត់ឡៃនេះកាត់ឡៃហ្នឹងកាត់ឡៃឬ5ឡៃហ្នឹងបាទអញ្ចឹងយើងគូដល់បាទទៅរហូតតែម្ដងអញ្ចឹងនេះជាក្រាស់របស់យើងអក្សរយើងដូចអក្សរ W ឃើញទេវាមើលរៀងបែបហ្នឹងហ่ะនេះណានេះជាក្រាបរបស់យើងចឹងអាគុំរបស់យើងចាប់ហើយធំនឹងចាប់ធំនឹងចាប់ធំសងក្រាបនឹងតែម្ដងហើយកន្លែងនេះគឺជាសិក្សាធិរភាពក៏ប៉ុន្តែលោកគ្រូនៅតែចង់បង្ហាញថាក្រាបរបស់អាគុំ B ការ៉េមាន4ប្រភេទនឹងដែលគ្រូបញ្យល់នៅវីដេអូមុនហើយវីដេអូទី1អានៅក្នុងបើសិនជា derivative នឹងមានឫស1មានឫសតែ1គត់ក្រាបរបស់វាបែបនេះមានអបបរមាហើយនេះមានអតិបរមាហើយក្រាបរបស់វាមានអឆ្លោះមកខាងខាងនេះណាវារឿងបែបហ្នឹងតែវាអាចនៅលើនៅក្រោមនៅលើនៅក្រោមទី2 derivative របស់យើងមានឫស3 derivative ដូចរបស់យើងមិញអក្សរដូច W វីដេអូមិញហ្នឹង W ហើយវីដេអូមុនគឺអក្សរដូចអក្សរ M ហើយមកខាងខាងនេះនិងខាងខាងនេះស្មើគ្នាខាងខាងនេះខាងនេះដោយសារវាមានអាក់ឆ្លោះនេះជាកិច្ចការផ្ទះរបស់យើងអញ្ចឹងអនុគមពុទ្ធា derivative ទី3លោកគ្រូកែឲ្យ2លំហាត់ហើយយើងមានកិច្ចការទៀតហើយនឹងអនុគមពុទ្ធាអនុគម B ការ៉េរបស់យើងលោកគ្រូកែឲ្យ2លំហាត់ហើយបើសិនជាបងប្អូនចង់ឲ្យលោកគ្រូកែបន្ថែមទៀតបងប្អូនអាច comment នៅវីដេអូខាងក្រោមអញ្ចឹងតែលោកគ្រូជឿថាយើងបាន4ហើយយើងនៅ2ទៀតអនុគមសន្និទានលោកគ្រូជឿថាយើងអាចធ្វើបានបើសិនជាយើងមើលវីដេអូដោយចិត្តទុកដាក់អញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូមានប៉ុណ្ណឹងយើងជួបគ្នានៅវីដេអូក្រោយគឺយើងរៀនអំពីសិក្សាអនុគមរបស់អនុគមប្រភេទសនិទានម្ដងវាមានភាពបែងបាទអញ្ចឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេបាទសូមអរគុណជំរាបលា